ក្រសួងមហាផ្ទៃជជែកជាមួយនឹងអ្នកពាក់ព័ន្ធដើម្បីរៀបចំធ្វើច្បាប់ស្តីពីសេវាកម្មពុះពុះចំនួនលោកកឹមសុខាចុះទៅប្រាប់ពីយុទ្ធសាស្ត្រថ្មីរបស់បកប្រឆាំងដល់ថ្នាក់ដឹកនាំមូលដ្ឋានទូទាំងប្រទេសសមាគមមីក្រូហិរញ្ញវត្ថុរំលឹកដល់សមាជិករបស់ខ្លួនឲ្យគោរពក្រមសីលធម៌និងគោលការណ៍ផ្តល់ប្រាក់កម្ចីកម្ពុជាត្រូវការឡើងខ្ពស់ឈានដល់កម្រិតប្រកាសអាសន្នក្នុងខែជំនួនពីររបបសឹកថៃបិទអបគណ
ដើម្បីយកទៅចិញ្ចឹមនៅក្រៅប្រទេសលោកស្រីជួនបនអេងអនុប្រធានអចិន្ត្រៃយ៍របស់គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនៅកម្ពុជាថ្លែងប្រាប់ក្រោយកិច្ចប្រជុំនេះថានៅពេលនេះអញ្ញាធិបបានផ្ដល់ការអនុគ្រោះដល់ករណីពពុះចំនួនហើយប្រសិនបើបរិយាជាតិពុកចង់បានកូននោះត្រូវតែបំពេញបែបបទឲ្យបានត្រឹមត្រូវតាមច្បាប់ជាមួយគ្នានេះក្រសួងមហាផ្ទៃក៏គ្រោងនឹងរៀបចំតាក់តែងច្បាប់ស្ដីពីការពពុះចំនួ
ចំណុចដែលយើងកំពុងរៀបចំថាដំណាក់កាលនេះគឺជាដំណាក់កាលដែលយើងកំពុងតែផ្ដល់ភាពអនុគ្រោះមួយដោយសារកូននឹងបានចាប់កំណើតហើយឬមួយក៏បានកើតរួចហើយប៉ុន្តែសូមមេត្តាកុំបន្ថែមទៀតកុំឲ្យមានករណីថ្មីកើតឡើងទៀតពីព្រោះបើសិនជាការសបផ្សាយនេះបានធ្វើទៅហើយហើយនៅតែព្យាយាមឲ្យមានការរឿងឡើងវិញទៀតបានន័យថាមិនចាប់អារម្មណ៍ចំពោះសុខភាពរបស់ទារករបស់ម៉ែទេ យើងកំពុងតែព្យាយាមធ្វើច្បាប់ដើម្បីឲ្យការងារពោពោះចំនួននេះកម្រិតនៅក្នុងលក្ខខណ្ឌមួយថាប៉ុណ្ណាទៅដែលហៅថាមនុស្សធម៌ឬប៉ុណ្ណាទៅដែលជាបទល្មើសពីព្រោះជីវិតរបស់ទារកក៏ជាជីវិតរបស់មនុស្សដែរហើយអ្នកដែលមានផ្ទៃពោះចានៅក្នុងការឲ្យកូនរីកធាត់ធំនៅក្នុងពោះទោះបីជាមិនមែនជាគេហៅថាមេជីវិតរបស់ខ្លួនឬមួយក៏ជាគេហៅខ្លួនអ្នកជាប្រដកំណត់ដោយក្រន់តែយកពោះនឹងទៅផ្ទុក ទៅរកក៏ដោយក៏មានន័យថាគាត់ជាម្ដាយដែរហើយនៅក្នុងច្បាប់រដ្ឋប្រវេណីរបស់កម្ពុជាគឺកំណត់ថាកូននៅក្នុងផ្ទៃអ្នកណាកើតចេញពីផ្ទៃអ្នកណាគឺជាកូនរបស់អ្នកនោះអញ្ចឹងក្នុងករណីដែលអ្នកដែលចង់បានកូនកន្លងមកនេះខ្ញុំនិយាយរឿងកន្លងមកហើយគាត់បានឲ្យស្ត្រីនោះពោះហើយគាត់ចង់យកកូនទៅចិញ្ចឹមនៅក្រៅប្រទេសគាត់ត្រូវតែឆ្លងកាត់នៅនីតិវិធីមួយគឺសុំឲ្យតុលាការបញ្ជាក់ថាកូននោះជាកូនរបស់គា
ចំណែកវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបញ្ញយោបាយត្រូវបានក្រុមប្រឹក្សាធម្មនុញ្ញប្រកាសទទួលស្គាល់ហើយនៅថ្ងៃទី28ឆ្នាំកក្កដានេះនៅក្នុងកិច្ចប្រជុំពេញអង្គនៃក្រុមប្រឹក្សាធម្មនុញ្ញគូជំរាបជូនថាសេចក្តីស្នើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបញ្ញយោបាយដែលជំរុញចម្ងាននេះត្រូវបានរដ្ឋសភាជាតិដែលមានតែគណៈបព្វជិជនកម្ពុជាចំនួន 66 រូបបានអនុម័តយល់ព្រមទាំងស្រុងនៅក្នុងកិច្ចប្រជុំសភាពេ
ខណៈកម្មច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានក្រុមប្រឹក្សាធម្មនុញ្ញប្រកាសទទួលស្គាល់នេះដែរគណៈបកសង្គ្រោះជាតិក៏កំពុងតែរៀបចំផ្លាស់ប្ដូរស្លាកគណៈបករបស់ខ្លួនខណៈមេត្រាថ្មីនៃច្បាប់គណៈបកនយោបាយនេះនឹងមិនអនុញ្ញាតឲ្យបកនយោបាយខុសខិតជាមួយនឹងទណ្ឌដុតនោះឡើយសូម្បីតែការប្រើប្រាស់សារជាសម្លេងរូបភាពឯកសារជាលាយលក្ខណ៍អក្សរឬក៏សកម្មភាពរបស់ទណ្ឌដិតដែលជាប់ទោសពីបទឧក្រិដ្ឋឬបទម
ខេត្តកណ្ដាលមកលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានផ្ដើមចតកម្មមូលដ្ឋានជាថ្មីដើម្បីផ្សព្វផ្សាយពីផែនការយុទ្ធសាស្ត្ររបស់គណៈបកប្រឆាំងខេត្តកំពង់ចាមគឺជាខេត្តទីមួយនៃគោលដៅរបស់ប្រធានគណៈបកប្រឆាំងរូបនេះមុននឹងបន្តដំណើរជាបន្តបន្តទៅកាន់ខេត្តផ្សេងៗទៀតទូទាំងប្រទេសកម្ពុជាសូមស្ដាប់វ៉ាន់សុគន្ធា
លោកយឹមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបញ្ជាក់ឲ្យដឹងថាលោកកឹមសុខានិងចំណាយពេលប្រមាណជាង20ថ្ងៃដើម្បីផ្សព្វផ្សាយពីផែនការជ្រើសរើសថ្មីរបស់គណៈបកសង្គ្រោះជាតិលោកបន្តទៀតថាក្នុងដំណើរចុះទៅកាន់មូលដ្ឋានជាថ្មីនេះលោកប្រធានគណៈបកប្រឆាំងនឹងជួបសំណេះសំណាលផ្លាស់ប្តូរមតិយោបល់គ្នាជាមួយនឹងថ្នាក់ដឹកនាំមូលដ្ឋាននានាហើយជាមួយគ្នានេះក៏មិនភ្លេចលើកឡើងដែរពីផែនការសកម្មភាពរ
ដែលបានធ្វើឡើងបន្ទាប់ពីថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានប្រជុំពិភាក្សានិងសម្រេចនៅការកសាងផែនការជ្រើសរើសនិងផែនការសកម្មភាពសម្រាប់មួយឆ្នាំគឺចាប់ពីខែកក្កដាឆ្នាំ2017ដល់ខែកក្កដាឆ្នាំ2018ការពីដើមខែកក្កដាកន្លងទៅនេះ លោកកំសុខានៅក្នុងបទសម្ភាសន៍មួយជាមួយភ្នាក់ងារផ្សព្វផ្សាយរបស់ខ្លួនបានអះអាងថាជាផ្នែកមួយនៃផែនការជិតរសាររបស់ខ្លួនគណៈបកសង្គ្រោះជាតិនិងរដ្ឋាភិបាលនៅគោលដៅចម្បងដដែលគឺដំណើរការឆ្ពោះទៅរកការបោះឆ្នោតដើម្បីឲ្យមានការផ្លាស់ប្តូរដោយអត់ទៅធ្វើបដិវត្តអត់ទៅធ្វើសង្គ្រាមនិងប្រើប្រាស់អំពើហិង្សាណាមួយនោះឡើយ ក្រៅពីនេះបាទតាមលោកកំសុខាយុទ្ធសាស្ត្រធំរបស់គណៈបកសង្គ្រោះជាតិគឺរក្សាភាពរឹងមាំនៅក្នុងគណៈបកដែលប្រសូតចេញពីការរួបរួមគ្នាបន្ថែមពីលើនេះគណៈបកប្រឆាំងក៏នឹងបន្តពង្រីកកម្លាំងបន្ថែមទៀតដើម្បីឈានទៅរកជ័យជំនះលោកកំសុខាក៏បានគូបញ្ជាក់ដែរថាគណៈបកសង្គ្រោះជាតិនៅតែបន្តជិតរសាស្ត្រនយោបាយមិនឆ្លងមិនឆ្លើយមិនឆ្លោះនិងមិនយកខ្មែរណាធ្វើជាសត្រូវនោះទេ ជាការកសម្គាល់ការចោះមូលដ្ឋានរបស់លោកកឹមសុខានេះពេលនេះគឺជាលើកទី2ហើយបន្តពីការបោះឆ្នោតឃុំសង្កាត់ដែលគណៈបកសង្គ្រោះជាតិទទួលបានការកើនឡើងអាសនៈក្រុមប្រឹក្សាឃុំសង្កាត់យ៉ាងច្រើនសន្ធឹកសន្ធាប់ហើយដំណើរនេះក៏កើតឡើងស្របពេលដែលគណៈបកប្រឆាំងកំពុងតែរៀបចំដករូបលោកសំរងស៊ីចេញពីស្លាកសញ្ញាគណៈបកដើម្បីឲ្យស្របនឹងច្បាប់គណៈបកនយោបាយថ្មីច្បាប់គណៈបកនយោបាយថ្មីដែលអនុម័តធ្វើវិសោធនកម្មដោយក្រុមតំ
ដែលបានបញ្ជាឲ្យព្រះអង្គឡាយប្រហោះសិលេខាប្រកាសឲ្យប្រើប្រាស់ជាផ្លូវការក៏ប៉ុន្តែពេលនេះព្រះអង្គបានយាងទៅពិនិត្យព្រះរាជសុខភាពនៅស្រុកចិនបាត់ទៅហើយ ខ្សែភាពយន្តឯកសារដែលមានចំណងជើងថាដូចគ្រូលុតដំនៅឋានរដ្ឋនឹងត្រូវចាក់បញ្ចាំងនៅថ្ងៃទី20 6កក្កដាស្អែកនេះនៅមជ្ឈមណ្ឌលដំកល់ឯកសារច្បាប់ការចាក់បញ្ចាំងនេះនឹងត្រូវធ្វើឡើងចំគូ7ឆ្នាំនៃការប្រកាសសាលក្រមរបស់អង្គជំនុំជម្រះសាលាដំបូងប្រឆាំងនឹងដូចការចាក់ភាពយន្តនេះក៏ជាផ្នែកមួយនៃការចងចាំពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រហើយក៏ជាផ្នែកមួយនៃការផ្សព្វផ្សាយអំពីកិច្ចការសាលាក្ត
mandul damkal aikasa chbab ning mechha mandul sattu bophana Kampuh tuk seteng sai nuk nong khat pravihie nung kampung thom chien dal kamrat praka asan hai bantopi mien phaliang thalak chie bantop bantop chop chop khnie Sathana phip akasathiet tae mien phip ap u dao mien phaliang pko hai sathana phip tuk tung le dao nơi chop bantal khat tang ni vinh nơi tae bantop kai lang Nhi bai tam rabai ka dao chen sai dao y kara suung thun thin tuk nung utu ni yum nơi thang ti mapay pram kakadani Tan kinh chan visna riga តាមការបញ្ជាក់របស់ស្នងការនគរបាលខេត្តព្រះវិហារបន្ទាប់ពីភ្លៀងធ្លាក់មួយមេធំនេះយប់ថ្ងៃទី23 5កក្កដានេះកំពស់ទឹកនៅខេត្តព្រះវិហារបន្តកើនឡើងខ្ពស់ធ្វើឲ្យជន់លិចស្ទើរតែគ្រប់ស្រុកក្រុងទឹកមានកម្ពស់ ខោតខាត់សំភារៈមួយចំនួនប៉ុណ្ណោះរហូតមកដល់ពេលរសៀលនេះភ្លៀងនៅតែបន្តធ្លាក់និងកំពុងបង្កឲ្យមានចំនួនទឹកភ្លៀងនៅតំបន់មួយចំនួននៃស្រុកឆែបជ័យសែននិងស្រុកស្បែងមានជ័យចំណែកឯខេត្តកំពង់ធំវិញផ្ទៃមេឃនៅតែបន្តមានសភាពអ៊ូអាប់គ្របដណ្ដប់ទូទាំងខេត្តធ្វើឲ្យមានភ្លៀងធ្លាក់ចាប់តាំងពីវេលាយប់ថ្ងៃទី 24 រហូតមកទល់ព្រឹកថ្ងៃទី 25 ខែកក្កដាឆ្នាំ 2017រីឯស្ថានភាពទឹកស្ទឹងសែន
តាមសេចក្តីប្រកាសរបស់ក្រសួងធនធានទឹកចុះថ្ងៃទី21កក្កដាឆ្នាំ2020នេះថាស្ថានភាពទឹកទន្លេនៅតំបន់កំពង់រៀបនិងតំបន់ទន្លេមេគង្គបន្តការកើនឡើងអាចនឹងឈានដល់កម្រិតប្រកាសឲ្យប្រុងប្រយ័ត្នហើយភ្លៀងនៅតែបន្តធ្លាក់សស្រាក់សស្រាំជាពិសេសស្ថានភាពអាកាសធាតុនៅតំបន់មាត់សមុទ្រដូចជាខេត្តកោះកុងអាចនឹងមានខ្យល់កន្ត្រាក់ព្រមទាំងមានភ្លៀងផ្គរនៅតំបន់កំពង់រៀបនិងទំនាបកណ្ដាលផងដែរ กลุ่มหลักฐานกันลองมอกกระจับตั้งปีดามค่ากักกระดาบรรดาแขกมูจุมนุษย์ของประเทศกัมพูชาบานรองอดีตปวดชอกันตรักชอบชุกเพียงแค่จวกช่วมจีจรานเลิกหนึ่งจรานกระไรตูเตี้ยงประเทศแต่ถวยโคตรท่าเฮท่าราชนาสมปวนตรบสมบัติหนึ่งประเทศสมัยระบอบประชีพบริวารอย่างจรานกระทรวงทนเทียนตักกอบานประกาศท้า จับปิดท้ายที่มาเผยปรามดอกท้ายที่มาเผยปรามปีค่ายกักกระดาษอดีตปวดพิชุกที่ประบายชุมชนก้าหนังทัวร์ไอการไปจีมีนเพียงแค่รีป้ายปีมาชุ่มแต่จรานหายสถานอภิปรักจำนวนหนึ่งหอกหลังขบูดดอยไฮนี้กระทรวงบ้านอำเภอวันนี้ดอกประชีพบริวารได้รู้เนื้อขนมดอกบานในโรงพ่อปักปัวไปพิชุกส่วนการหนูไอบังการกาปรุงประหยัดขบูดเชียร์เวียงกลัวสร้างได้อาจการเงินหลัง ដែលឡៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាដែលតំណាងឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក្រុមហ៊ុនភតិសញ្ញាហិរញ្ញវត្ថុនិងប្រតិបត្តិការអន្តរជាតិជនបទចំនួន60មួយដែលកំពុងធ្វើប្រតិបត្តិការនៅក្រុមអរិធានីខេត្តនៅថ្ងៃទី23កក្កដានេះបានធ្វើការណែនាំទៅដល់សមាជិករបស់ខ្លួនឲ្យប្រកាន់យកគោលការណ៍ច្បាស់លាស់មួយចំនួននៅក្នុងការបដិសេធប្រកម្ចីទៅកាន់អតិថិជនការលើកឡើងនេះគឺដើម្បីចូលរួមអនុវត្តតាមច្បាប់ បទបញ្ញត្តិនានាដែលដាក់ចេញដោយរដ្ឋាភិបាលសូមស្ដាប់ញឹមសុផលនៅក្នុងសេចក្តីជូនដំណឹងរបស់ខ្លួនសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានលើកឡើងថាស្ថាប័នអោយខ្ចីប្រាក់ឯកជននេះមានបំណងលើកកម្ពស់ការអនុវត្តក្រមស្ដីពីការផ្ដល់អន្តរាគមន៍ប្រកបដោយសមធម៌ក្នុងគោលបំណងបំពេញបន្ថែមនៅប្រតិបត្តិការប្រកបដោយវិជ្ជាជីវៈនិងការទទួលខុសត្រូវខ្ពស់របស់គ្រឹះស្ថានដែលជាសមាជិក សមាគមក៏បានលើកឡើងដែរថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់មិនអាចទទួលយកនូវអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារឬសៀវភៅស្នាក់នៅសម្រាប់ជាវត្ថុធានាក្នុងការផ្ដល់អន្តរជាតិនោះឡើយលើពីនេះមីក្រូហិរញ្ញវត្ថុគឺជាគ្រឹះស្ថានឯកជនសុទ្ធសាធនឹងធ្វើប្រតិបត្តិការសំដៅទទួលបានប្រាក់ចំណេញហើយអតិថិជនដែលទទួលប្រាក់កម្ចីត្រូវមានកាតព្វកិច្ចសងត្រឡប់តាមកិច្ចសន្យាកំណត់ អ្វីដែលជាការកត់សម្គាល់កាន់តែច្បាស់ជាងនេះទៅទៀតនោះគឺគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគឺជាស្ថាប័នពាណិជ្ជកម្មមិនមែនជាអង្គភាពនយោបាយនោះទេនេះបើតាមការបញ្ជាក់នៃសេចក្តីជូនដំណឹងលើពីនេះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឲ្យដឹងថាបុគ្គលិកនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមិនអាចប្រើប្រាស់ស្លាកសញ្ញានានារបស់គ្រឹះស្ថានឬផ្នែកណាមួយនៃប្រតិបត្តិការផ្តល់សេវាជាមូលដ្ឋានក្នុងការចូលរួមសកម្មភាព
ជាមួយគ្នានេះលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាបានមើលឃើញថាវាគ្រាន់តែជាការរំលឹកនៅអ្វីដែលមានរួចស្រេចទៅហើយនៅក្នុងគោលការណ៍ក្រមសីលធម៌មីក្រូហិរញ្ញវត្ថុណែនាំដោយរដ្ឋាភិបាល លោកថាអ្វីដែលសំខាន់គឺការអនុវត្តឲ្យបានមឹងម៉ាត់នៅគោលការណ៍ទាំងនេះ ជាការកត់សម្គាល់ដោយសារមានការប្រកួតប្រជែងគ្នាយ៉ាងស្វិតស្វាញការផ្ដល់អនុទានពីសំណាក់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនមិនតម្រូវឲ្យមានឯកសាររឹងមាំពីអតិថិជនអ្វីឡើយពោលគឺការខ្ចីប្រាក់មួយចំនួនអាចធ្វើទៅបានគឺគ្រាន់តែមានអត្តសញ្ញាណប័ណ្ណឬក៏សៀវភៅគ្រួសារប៉ុណ្ណោះ មួយវិញទៀតការដែលមីក្រូហិរញ្ញវត្ថុមួយចំនួនដកយកឯកសារទាំងអស់នេះវាអាចជាឥទ្ធិពលរំខានទៅដល់ប្រជាពលរដ្ឋក្នុងការធ្វើលិខិតរដ្ឋបាលនានាដូចជាធ្វើលិខិតឆ្លងដែនឬក៏បំរើទៅដល់ការចុះឈ្មោះបោះឆ្នោតជាដើម กระทรวงสาธารณการนักดักจินจูนในประทังอังกฤษบันดาสมโพธิมิชามันดูรูดปีนัดและคณะปัจจัยกติยืนยุนหรือกันไลน์เชียร์ลานมวยกันไลน์เตี้ยในแอบบังสนาวถัดนั่นเลยเพลย์จิตลิดมวยในขนงสังกัดเวลสเบอร์คันฉบับอำเภอเรียกนี้พนมเป็นเฉลี่ยในขนงอาการุรัฐมนตรีกระทรวงสาธารณการโลกสัญจรทอลบันประมีนจัดวิธีนาการตั้งรังจมพุ่งมนตรีนาดัลอาณาญาตอิรุจยุนทมทมระบาดแนมีนอำนาจเพื่อดำเนินตึมมุกดัลเหมือนจำบัดโจลกันไลน์ทั้ง ព្រមជាមួយគ្នានេះលោករដ្ឋមន្ត្រីអំពាវនាវឲ្យម្ចាស់រថយន្តធុនធុនកុំដឹកទំនិញលើទម្ងន់ដែលជាហេតុធ្វើឲ្យខូចខាតរចនាសម្ព័ន្ធផ្លូវថ្នល់
ដំណាងសហគមន៍បង្កក់នៅព្រឹកមិញនេះបានប្រមូលផ្ដុំគ្នាដាក់ញត្តិទៅកាន់អង្គការសហប្រជាជាតិនិងស្ថានទូតមួយចំនួនទៀតដើម្បីស្នើឲ្យមានកិច្ចអន្តរាគមន៍ដែលលែងអ្នកស្រីទេវនីនិងចូលរួមសវនកម្មកាត់ក្តីអ្នកស្រីដែលនឹងប្រព្រឹត្តនៅពេលខាងមុខកដាក់ញត្តិនេះធ្វើឡើងតែមុនពីថ្ងៃប៉ុណ្ណោះដែលស្លាវតូនឹងបានសវនកម្មកាត់ក្តីលើបណ្ដឹងជំទាស់អ្នកស្រីទេវនីដែលត្រូវបានស្លាដំបងកាត់ទោសឲ្យចាប់ពន
ជាសញ្ញាមួយជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដាំនាយីពីប្រទេសថៃគណនីធនាគារចំនួន7របស់លោកស្រីយីងឡាក់ស៊ីណាវ៉ាត់អតីតនាយករដ្ឋមន្ត្រីថៃត្រូវបានរដ្ឋាភិបាលសឹកបិទមិនអោយប្រើប្រាស់នៅថ្ងៃអង្គារទី23កក្កដានេះរបបសឹកថៃបានចាត់វិធានការស៊ីវិលប្រឆាំងលោកស្រីយីងឡាក់ដែលកំពុងតែរងការចោទប្រកាន់ថាបានធ្វើប្រហែសធ្វើឲ្យរដ្ឋខាតបង់ប្រាក់ចំណូលដោយសារតែការវិធីឧបត្ថម្ភអង្គការនៅក្នុងអ
ដែលត្រូវរបបសឹកថៃធ្វើរដ្ឋប្រហារដួលចេញពីអំណាចនៅក្នុងប្រវត្តិសាស្ត្រថៃដែលត្រូវតុលាការបើកការជំនុំជម្រះសម្រាប់ការអនុវត្តនយោបាយនៅក្នុងអាណត្តិដឹកនាំរបស់ខ្លួន នៅថ្ងៃសុក្រសប្តាហ៍មុនលោកស្រីយីងឡាក់ដែលត្រូវរបបសឹកថៃធ្វើរដ្ឋប្រហារដួលចេញពីអំណាចនៅឆ្នាំ2009បានលេចមុខនៅក្នុងសវនាការចុងក្រោយរបស់តុលាការដែលបានចោទលោកស្រីពីបទធ្វើប្រហារនៅក្នុងការដឹកនាំរដ្ឋាភិបាលកន្លងមកក្រៅតែពីប្រឈមទៅនឹងការជាប់ទោសពន្ធនាគារលោកស្រីយីងឡាក់អាចនឹងយករមន្ត្រីស៊ីវិលរបស់ថៃកំពុងតែរងគ្រោះផងដែរទៅនឹងការប្រមាញ់របស់រដ្ឋាភិបាលសឹកដែលកំពុងតែដាក់សម្ពាធទៅលើលោកស្រី
ក្រុមហ៊ុនបានបង្កក់គណនីធនាគាររបស់លោកស្រីចំនួន7និងកំពុងតែត្រៀមរឹបអូសទ្រព្យសម្បត្តិផ្សេងទៀតរបស់លោកស្រីតែតាមការប្រកាសទ្រព្យសម្បត្តិរបស់លោកស្រីយិងលាក់នៅឆ្នាំ2015នៅក្នុងពេលកាលនំណែងជានាយករដ្ឋមន្ត្រីថៃនោះលោកស្រីយិងលាក់មានគណនីធនាគារចំនួន 6 មួយរយដល់2លានបាតស្មើទៅនឹងទឹកប្រាក់15.2លានអឺរ៉ូនៅថ្ងៃច័ន្ទម្សិលមិញនេះក្រសួងហិរញ្ញវត្ថុថៃបានបង្ហាញថាចំណាត់ការស៊ីវិលរបស់រដ្ឋាភិបាលប្រឆាំងទៅនឹងលោកស្រីយិងរ៉ានេះធ្វើឡើងនៅក្នុងក្របខ័ណ្ឌទាមទារសំណងជំនួយប្រមាណ1លានដុល្លារដែលរដ្ឋាភិបាលបានទាមទារឲ្យលោកស្រីយិងរ៉ាសងដោយសារតែកម្មវិធីនយោបាយគ្រប់គ្រងឧបត្ថម្ភរបស់លោកស្រីទៅលើស្រុងអង្គររបស់កសិករថៃនៅក្នុងអាណត្តិរបស់ល
ថាលោកស្រីនៅតែត្រៀមខ្លួនដើម្បីបញ្ជាក់ពីភាពស្អាតស្អំរបស់លោកស្រី
លោកសេយ៉ាងលាក់នៅតែការពៀនយោបាយឧបត្ថម្ភអង្គរដែលលោកសេវាតម្លៃថាគឺជាជំនួយដ៏សំខាន់សម្រាប់ទ្រទ្រង់កសិករក្រីក្រថៃដែលធ្លាប់ទទួលបានតែជំនួយតិចតួចពីរដ្ឋាភិបាលថៃកន្លងមកកម្មវិធីនយោបាយរបស់លោកសេយ៉ាងលាក់នៅក្នុងការទិញអង្គរពីកសិករថៃនេះទទួលបានប្រជាប្រិយភាពខ្លាំងណាស់នៅតាមទីជនបទក៏ប៉ុន្តែកម្មវិធីនេះបានធ្វើឲ្យរដ្ឋាភិបាលថៃខាតបង់សេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរពីព្រោះថារដ
ការរលីទឹកកមិនថានៅពលខាងជើងឬពលខាងត្បូងកំពុងតែធ្វើឲ្យអ្នកវិទ្យាសាស្ត្រព្រួយបារម្ភកាន់តែខ្លាំងពីព្រោះវានឹងជះឥទ្ធិពលអាក្រក់មកដល់កត្តាអាកាសធាតុពលគឺវានឹងប៉ះពាល់ដល់ជីវិតមនុស្សសត្វនិងជីវៈចម្រុះទាំងមូលតែម្ដងយោងតាមការចុះផ្សាយរបស់ ក្រពីពេញដោយផ្ទាំងតកអ្នកវិទ្យាសាស្ត្រកំពុងតែបារម្ភអំពីផ្ទាំងតកនៅទីនោះដែលមានពណ៌កាន់តែខ្មៅហើយពណ៌ខ្មៅនេះអាចពន្លឿនល្បឿននៃការរលាយកាន់តែរហ័សបន្តិចទៀតយើងនឹងវិលមកលំអិតជុំវិញការស្រាវជ្រាវនេះនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃដោយមានបទអន្តរាគមន៍ពីម៉ោង២ ជំងឺមកនិយាយពីរដ្ឋាភិបាលអ៊ីស្រាអែលថ្ងៃអង្គារនេះបានប្រកាសថានឹងដកចេញទ្វារត្រួតពិនិត្យសុវត្ថិភាពដែលអ៊ីស្រាអែលបានដាក់នៅច្រកចូលទៅកាន់ទីលានសក្ការៈអ៊ីស្លាមនៅយេរូសាឡឹមខាងកើតអ៊ីស្រាអែលបានដកចេញទៅវិញទ្វារត្រួតពិនិត្យដែលជាប្រភពនៃភាពតានតឹងនៅប៉ុន្មានថ្ងៃនេះនៅយេរូសាឡឹមក៏ប៉ុន្តែប្រកាសថានឹងដាក់កម្លាំងទាហានដើម្បីតាមដានដោយសម្ងាត់លើការចេញចូលទៅក្នុងវិហារសំខាន់ទី3របស់អ៊
ដែលបានបង្កើតការប្រឈមមុខដ៏ហិង្សានៅប្រមាណថ្ងៃនេះនៅយេរូសាឡឹម នៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃនេះរដ្ឋាភិបាលអ៊ីស្រាអែលបានបញ្ជាក់ថាច្រកទ្វារទូតពាណិជ្ជកម្មទីលានសការ៉ាអ៊ីស្លាមនឹងត្រូវដកចោលក៏ប៉ុន្តែនឹងត្រូវជំនួសដាក់មកវិញដោយវិធានការតាមដានសិទ្ធិសុខដែលប្រើបច្ចេកវិទ្យាជាន់ខ្ពស់និងដែលប្រើគ្រប់មធ្យោបាយដែលរដ្ឋាភិបាលអ៊ីស្រាអែលមានតាមការសង្កេតរបស់អ្នកកាសែតរបស់ទីភ្នាក់ងារព័ត៌មានអង់គ្លេសរ៉យទ័រទីហ៊ានអ៊ីស្រាអែលបានដកចេញន
ថ្វីត្បិតអ្នកបានចាក់សម្លាប់ទាហានអ៊ីស្លាមនៅជេរូសាឡឹមនៅក្រហេតុការណ៍ដែលជនជាតិអ៊ីស្រាអែលកាន់សាសនាអ៊ីស្លាមម្នាក់បានចាក់សម្លាប់ទាហានអ៊ីស្រាអែលពីអ្នកកាលពីថ្ងៃទី14កក្កដាកន្លងទៅ ប្រជាជនប៉ាឡេស្ទីនដែលចាត់ទុកការដំឡើងច្រកទ្វារទូតប្រណិតសម្បត្តិភាពរបស់អ៊ីស្រាអែលនេះជាផ្នែកមួយនៃមហិច្ឆតាអ៊ីស្រាអែលនៅក្នុងគោលដៅសម្ដែងដណ្ដើមកាន់កាប់ផ្ដាច់មុខទឹកដីជេរូសាឡឹមនោះបាននាំគ្នាធ្វើបាតកម្មប្រឆាំងទៅនឹងអ៊ីស្រាអែលការប្រឈមមុខលោកគ្នាដ៏ហិង្សាបានសម្លាប់ជនជាតិអ៊ីស្រាអែលបីនាក់ហើយនិងយុវជនប៉ាឡេស្ទីនប្រាំនាក់ នៅថ្ងៃអង្គារនៅប្រមាណម៉ោង9:00ដល់9:30របស់សមាគមអ៊ីស្លាមដែលគ្រប់គ្រងទឹកសម្បត្តិហើយនឹងវិហារអ៊ីស្លាមនៅជេរូសាឡឹមខាងកើតបានអំពាវនាវឲ្យប្រជាជនកាន់សាសនាអ៊ីស្លាមនៅបន្តធ្វើពិការមិនចូលទៅក្នុងទីលានសក្ការៈអ៊ីស្លាមនៅក្នុងអំឡុងពេលដែលសមាគមកំពុងតែវិដំឡៃទៅលើស្ថានភាពនៅក្នុងតំបន់នោះប៉ុន្មានថ្ងៃមុននេះប្រជាជនប៉ាឡេស្ទីនបាននាំគ្នាធ្វើពិការមិនចូល ទៅក្នុងវិហារសក្ការៈអ៊ីស្លាមនឹងបាននាំគ្នាសួរធម៌នៅតាមផ្លូវដើម្បីប្រឆាំងទៅនឹងអ៊ីស្រាអែលដែលបានដំឡើងច្រកទ្វារទ្វីបនៅលើទីលានសក្ការៈនៅជេរូសាឡឹម Mitsu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Nam Bong Krung Prasianu ning Kampong Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ New ប្រចាំថ្ងៃ
គណៈបកសង្គ្រោះជាតិនៅរុស្ស៊ីនេះបានបើកកិច្ចប្រជុំមួយដើម្បីពិភាក្សានឹងណែនាំដល់សាខាគណៈបកប្រចាំខេត្តក្រុងនានានៅទូទាំងប្រទេសកម្ពុជាឲ្យដករូបលោកសំរងស៊ីចេញពីស្លាកគណៈបកអនុឡោមទៅតាមច្បាប់ស្ដីពីគណៈបកនយោបាយថ្មីដែលអនុម័តធ្វើវិសោធនកម្មដោយក្រុមតំណាងរាជគណៈបកប្រជាជនកម្ពុជាជុំវិញកិច្ចប្រជុំនេះបានសង្កត់ធ្ងន់ថាបានជួបសម្ភារជាមួយនឹងលោកសុនឆៃដែលជាប្រធានក្រុមតំណាងរាជគណៈបកសង្គ្រ
ប្រជុំគណៈបកសង្គ្រោះជាតិបានប្រជុំពិភាក្សាអំពីការដករូបភាពលោកសំរងស៊ីចេញពីស្លាកសញ្ញាគណៈបកនៅទូទាំងប្រទេសអាដាមតើកិច្ចប្រជុំនេះសម្រេចបានលទ្ធផលយ៉ាងណាដែរទៅបាទ ແລະតាមពិតជាងមានការប្រជុំរសៀលនេះមានប្រមាណតែជាការប្រជុំដើម្បីរៀបចំផ្លាស់ប្ដូរស្លាកសញ្ញាគណៈបកឬក្រុមហេតុវិជ្ជានីប៉ុណ្ណោះទេយើងប្រជុំដើម្បីណែនាំផងដែរដល់ឲ្យណាត់ណំមូលដ្ឋានរឿងទៅដល់ការផ្ដល់សេវាល្អត្រឹមត្រូវតាមរយៈនៃគុំរបស់សង្គមជាតិប្រមាណជា 500 បាទយើងបានបង្ហាញអំពីគំរូដែលស្លាកសញ្ញាណាដែលមានរូបអាយដមទីនសំឡងស៊ីនិងអាយដមសុខាមានរូបភាពកាន់ដៃគ្នានឹងត្រូវមានការរៀបចំឲ្យផ្លាស់ប្ដូររូបណាដែលមានតែសញ្ញាគណៈបកទេអាចយើងរៀបចំបដាល ការផ្លាស់ប្តូរនេះដូចយើងដឹងហើយថាវាជាការបង្ខំបង្ខំចិត្តដោយអាយុទីពលណាក្នុងគណៈបកប្រជាជនដែលធ្វើច្បាប់មួយបំរើឲ្យគណៈសង្គ្រោះជាតិនេះបង្ខំចិត្តទៅតែដកយកអាយដាមសារ៉ាស៊ីចេញហើយការដកនេះយើងសម្រេចថាយើងនឹងដកទាំងពីរទាំងអាយដាមកុបសុខាផងដែរ ហើយយើងនឹងចំនួនវិញជាអសរដែលយើងដាក់ចំនួននៅក្នុងចន្លោះដែលធ្លាប់មានរូបភាពវ៉ៃដាមសមាសីនិងអាយដាមកំសខាចាប់ដៃគ្នានោះដាក់ជាអសរថារួមគ្នាដើម្បីសង្គ្រោះជាតិយើងប្រើពាក្យចំនួនរូបភាពដែរ បាទបើតាមច្បាប់ថ្មីដែលធ្វើវិសោធនកម្មដោយដំណាងរាជគណៈបកប្រជាជនកម្ពុជានឹងតម្រូវតាតនដិតមានន័យថាតាលោកសំរងស៊ីមួយទៀតប៉ុន្តែហេតុអ្វីក៏ត្រូវចាំបាច់ដករូបទាំងពីរទាំងរងទាំងឯដំសំរងស៊ីទាំងឯដំកឹមសកាដែលជាប្រធានបច្ចុប្បន្ននោះបាទជាគោលការណ៍រូបភាពនៃការចាប់ដៃរាជអាយដំសំរងស៊ីនិងឯដំកឹមសកាគឺតំណាងឲ្យការរួបរួមគ្នា ក្នុងការជំរុញឲ្យមានការផ្លាស់ប្តូរជាវិជ្ជមានដូច្នេះការទុកកែរូបឯកតំសុខាតែមួយមិនបង្ហាញអំពីគោលដៅឬគោលបំណងនៃរូបភាពដើមទេដូច្នេះបានយើងសម្រេចចិត្តថាផ្លាស់ប្តូរជាពាក្យវិញដែលតំណាងឲ្យរូបភាពដែលធ្លាប់មានការចាប់ដៃនេះគឺតំណាងឲ្យនៃការរួបរួមដើម្បីសង្គ្រោះជាតិ ដូច្នេះយើងលើកដោយពាក្យវិញហើយនៅតែរក្សាតម្លៃដូចគ្នាបើទោះបីជាមិនមានរូបភាពអាចសម្រងស៊ីឬក៏អាចដល់កម្មវិធីកណ្ដាលបាទការដកទាំងរូបទាំងពីរនេះអាចជាការស្នើសុំពីអាដាមសំរងស៊ីទេបាទជាការងារមួយដែលយើងដឹងហើយថាដោយសារច្បាប់ប៉ុន្តែច្បាប់ក៏គ្មានការគិតគូរដល់ការផ្លាស់ប្តូរជាតិនេះដែរ ហើយការងារនេះដូចយើងដឹងហើយអាយដាមសមាសីលោកទៅតែទៅកិច្ចការក្រុមបាត់យ៉ាងទាំងអស់ដូចលើកមុនមានច្បាប់ដែលគណៈបកប្រជាជនបានកែច្បាប់គណៈបកម្ដងលើកមុនតែជាមូលដ្ឋានថាបន្តគ្រប់ខាស់ដល់ការរំលាយគណៈបកអាយដាមសមាសីបានលៀលេងពីគណៈបកឲ្យរួមរៀបរៀងជាសមាជិករបស់គណៈបកថែមទៀតបាទឥឡូវមានច្បាប់ថ្មីមិនឲ្យគេឃើញរូបគាត់ដូច្នេះអាយដាមសមាសីគឺ នៅតែបន្តការលះបង់សម្បល់លោកលោកមិនជំទាស់ឬក៏នឹងបណ្ដាយបន្តឲ្យមានការយកលេសណាមួយពីសំណាក់គណៈបកកម្មាណានឹងបកកាលបាដល់គណៈបកសង្គ្រោះជាតិក្នុងការបន្តការងារពេលមុខទៀតណារហូតដល់ការបោះឆ្នោតឆ្នាំ2018ទេបាទបាទអាដាមច្បាប់វាជារឿងមួយហើយក៏ប៉ុន្តែលោកសំរងស៊ីបានស្នើមកខាងគណៈបកសង្គ្រោះជាតិដើម្បីឲ្យដករូបទាំងពីរទេមុននឹងគណៈបកសង្គ្រោះជាតិសម្រេចថា ដករូបទាំងពីរនេះបាទនេះជាការសម្រេចរបស់ស្នាដឹកនាំគណៈបកបាទយើងបានពិគ្រោះគ្នាហើយយើងយល់ថាវាជាការដែលល្អបំផុតក្នុងការបន្ត
เรียกสารในจักรวิสัยระบายยืนหรือก็การระบายยืนห้าอย่างปีสามกี่เทียบการรวมรวมเรื่องการทำสัมปทานสิ่งอะไรนำกรรมสกัดเหมือนเมนแต่ระบายทำเป็นปีรูปก็คือรูปเทียบในการกันได้เนี่ยนั่นคือลำนางเอาจากรูปรูปนี้ไปเชื่อปุรัตสมัยตุเตียงไปเตะในชั้นไหนบางทีเยอะเวลาเบียร์หนึ่ง ต่อเมียนไฮพอลต่อการระบาดนาเซิงเกียสเราสำหรับโยกดาจีเปียหรือขนมกาบางข้างอย่างปีโคดาวยืนจำนวนเพื่อเองนะแบบอดัมตาการสำหรับดอกรูปแตงอายดอมซอมเรืองซีแตงอายดอมกำสคานนั้นขณะปะหนึ่งจับดามฟื้นปีเป็นอาตือปีไงนามวยเตอร์บะ บ้านจังเมียนิธาประปรายาเปรประให้จมูกแค่เตยบ้านบ้านยืนโยธาอย่าเปรตน้องอาจีจิตเทียนปีมูได้จากทางจานนั้นหอยเชื้อหอยเมียนเนกาหรือมาอย่างไม่ตามใครจะเยอะแต่หายแต่นั่งยืนหนึ่งอาจจะเป็นเด็กไปตามการเจ็บไรหอยยืนจังให้ทากาเครื่องแต่ปลาเทียบการจับนายมันเจียจานประมาณเตยโดยยืนเครื่องแต่ปลาโดกันนาปีเทียบนั้นปีพันโลแต่ยืนบานดีตาปีจานจับนายรู้หอยจับนายในกาบอกปมเทียบทำไมแต่ปลาโดนุ๊กก็มีจับนายมันเจียจานนานาได้ ดิฉันบางทียินดีต้อนรับสู่ตัวนักดังน้อมขายหนึ่งกรมการเงินขายเอาเด็ดตรงสบายอนุวัตหนึ่งออกมาช้าออกจับได้ตรงยืนหนึ่งมีการเงินชาติเอเคยเพื่อเหมือนเคยตกเรื่องแต่เกี่ยวกับการมาไม่เอาในรำไรที่หายยืนหนึ่งมีโอกาสการเงินยึดจำขนาดตัดยืนตรวจจุกใจฉน้ำเปล่ามีเหตุมาสำหรับเมื่อวันสำหรับตัวแทนประเทศกัมพูชาแต่มาดอง คณะปัจจุบันโครงจมนายทวิการแต่งอ้อหรือก็จิมชุมนั้นประมาณเท่าสมัยเพื่อการนี้ไปย้ำตามมันไอ้กลุ่มนักบ้านให้ก็มันเกี่ยวกับจำนายทองทิ้งตามนิติคณะปัจจุบันเชียร์โยธาสถาบันงอมหนึ่งกรรมชุนคณะปัจจุบันไทยหนึ่งริจนีอย่างโรคชูบายจอดสายปัญหานี้เราจะช่วยไอ้ดิฉันเชื่อมท่าคณะปัจจุบันมันบางตอนอาจหนึ่งความผิดพลาดจำนายสารพยานมาเต้ ไทยนักกรรมการไทยผู้การเป็นเจ้าสายอีจำนวนปานโนเดตเตอร์ปานโนรูเทียบพวกปานโนเดตฟอร์มเป็นเมนอุปสรรคเป็นเรื่องที่ไอ้ดำต้องการหนึ่งไอ้ดำสมาธิโนเดตเป็นเรื่องที่จำนวนเลยชาติเดตเตอร์การกับหลักที่หนึ่งฉะนั้นยังหนึ่งมันก่อนอาจยังสร้างทางอัปปนาที่เป็นการทำมันเกี่ยวกับสมมติในการจำนายมันเกี่ยวกับเพลงเรื่องหมอมันก่อการลงไปหน้าดอกกันหน้าปาน จีนสมโนจังกรอยแอดัมเบอร์ซาแต่ยังเหมือนเป็นประเด็นจราจรเตะตากาปนูรูปลูกซอมเรืองซีก็ดูเจียการได้จำนองแต่ต้องระเบียงลูกซอมเรืองซีปีกนับปะสงครูเจียนนี้ตามระยะฉบับในปีกนับปะนโยบายทุกไม่ได้เติบหนึ่งกายลางโดยกนับปะโปรเจียจงการเจียนนี้ตาแอดัมโจธาไอปะปอดอโปรเจียไปเพียบกนับปะประชังได้หรือเปล่าเพียงแค่มันหายปะ ก็จะได้ที่ปรีดีการเตะคณะปัจจุบันที่คณะปัจจุบันมุ่ยได้เลยคือการต่อสู้กับไม่ติดรถคือน้องกระลาศิษย์ได้ผู้รับผิดชอบตัวตรงคัดชิ้นจับบัตรปีเพียรอายุติดตัวน้องกลมเด็กหญิงดังนั้นเพียงเปิดเป็นลุยการบุกในที่การบังฟันเป็นความเจียดไอ้เจดามหายการเดินคณะปัจจุบันเกี่ยวกับการบัตรอายุติดคอแบบนี้มาประคำเอาชนะปัจจุบัน ก่อการลำบากแบบนี้คือหนึ่งคืออัลกอริทึมการดัดชี้จับแผนที่ให้การชี้จับนี่หนึ่งอัลกอริทึมรถแต่ตั้งยาดำเนินจุยความโชคเราขณะตัดสินใจเอาเชื้อเช้าในเป็นขามกในการเป็นการปรับตัวกิจกรรมเหมือนคานสิบบาทเอาคนไหนดำสำหรับบทสมเพียในเป็นนี่ส้มจะมีจุนลูกในสตาร์ทไอดอมสนใช้คือจะประเทศดำนางเรียกขณะปะสังเกตเชื้อส้มจะมีเรียกดำบัน การวิธีนี้สหการโอปธรรมดอยแกมโปรบิโอติกเจียพลัตพอลทอมเชียดมารอยพิโรยมีนประสิทธิภาพขั้วดาวสกปรกโดยจะช่วยสมรู้การรมได้อาหารบำบัดสเตรสเฟอร์อาปิซาใบบานสำรานลุสรุลนั่งบำบัดการชื่อสันหลักแกมโปรบิโอติกเจียพลัตพอลไปไปอ้ำหนึ่งคอนฟิเรลหาใจใจดากรมฮุนดีเคเอสเอชภาคาเฟ่จะพูดชนิดทานบำราชุนกุยเตี้ยวหนึ่งคาเฟ่ช่วยช่างปีประตูหลังอิดภาคาเฟ่จะที่กันไล่บังการมันตะพิบสหกรณ์ตะพิบได้กูปนิจกรรมระบอลลงเนี่ยซานโนฟีเจียกรมฮุนเอา
ជាមុខគេនៅប្រទេសបារាំងផ្ដោតជូននៅដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសាណូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយសាកលវិទ្យាល័យឯកទេសនៅកម្ពុជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS ស៊ីនវិនជូជាក្រុមហ៊ុនលូកាហ្វេធម្មជាតិឈិនមូគេនិងមានតែមួយគត់នៅកម្ពុជានិងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទ 02បតកាអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមលើកឡើងអំពីសកម្មភាពស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រនៅតំបន់ទឹកកក Grow and Long ដែលស្ថិតនៅប៉ូលខាងជើងការរលីទឹកកកនៅតំបន់នោះកំពុងតែធ្វើឲ្យអ្នកវិទ្យាសាស្ត្រព្រួយបារម្ភបំផុតមកពិសេសចូលខ្លួនមកអំពីជំនាញព័ត៌មាននេះជំរាបសួរពិសេសបាទសួស្តីសុភ័ណ្ឌពិសេសយោងតាមការចុះផ្សាយរបស់ BBC អ្នកវិទ្យាសាស្ត្រមួយក្រុមបានបោះទីតាំងនៅលើកោះGrow and Long ដើម្បីធ្វើការស្រាវជ្រាវពីស្ថានភាពនៃការរលីទឹកកកនៅតំបន់នោះតើការសិក្សាស្រាវជ្រាវនោះវាផ្ដោតទៅលើអ្វីឥតប្រាកដទេពិសេសបាទសុភ័ណ្ឌក្រុមអ្នកវិទ្យាសាស្ត្រមួយក្រុមដឹកនាំដោយលោកសាស្ត្រាចារ្យ ដំណាក់ការចុងក្រោយនៃគម្រោងហើយដែលអ្នកវិទ្យាសាស្ត្រកំពុងប្រមូលទិន្នន័យដើម្បីធ្វើការសន្និដ្ឋានហើយឈានទៅចុះផ្សាយនៅរបាយការណ៍រួមមួយឆ្លងកាត់ការតាមដានអ្វីដែលគេសង្កេតឃើញនោះគឺថាមួយរយៈចុងក្រោយនេះផ្ទាំងទឹកកកនៅតំបន់Grow and Long មានពណ៌កាន់តែក្រមៅទៅក្រមៅទៅពណ៌ក្រមៅនេះគឺដោយសារតែមានសារាយតូចលែនល្អិតកាន់តែច្រើននៅក្នុងផ្ទាំងទឹកកកដោយយើងដឹងហើយថារវាងពណ៌សនិងពណ៌ខ្មៅគឺវាស្រូបកម្ដៅមិ
ទីរយទីដែលនៅងុំជាកម្ដៅតែតកកពណ៌ក្រមៅវិញគឺវាអាចជះពន្លឺព្រះអាទិត្យតែប្រមាណជា30 ឬ 35%ប៉ុណ្ណោះមានន័យថាកម្ដៅអាចនឹងងុំដល់ទៅជាង 60% ត្រង់នេះហើយដែលចៅជីបញ្ហាព្រោះថាបើតកកកាន់តែខ្មៅគឺការរលីនឹងកាន់តែឆាប់រហ័សព្រោះថាវាស្រូបកម្ដៅខ្លាំងអ្នកស្រាវជ្រាវកំពុងខិតខំស្វែងយល់ថាតើសារាយទុយលិតដែលមាននៅក្នុងផ្ទាំងតកកនោះវាអាចរីកសាយភាយកើនឡើងក្នុងល្បឿនកម្រិតណាហើយថាតើក្នុងករណី
ានជាប់ពាក់ព័ន្ធអីទៅនឹងការកើនឡើងនៃកម្ដៅភពផែនដីដែរឬទេបាទសព្វ័នគឺជាប់ពាក់ព័ន្ធខ្លាំងណាស់ជាបឋមប្រភពចម្បងនៃការរលាយទឹកកកនៃមហាសមុទ្រអាក់ទិកនិងអង់តាក់ទិកគឺដោយសារតែផែនដីយើងនឹងឡើងកម្ដៅខ្លាំងហើយបើតាមការសន្និដ្ឋានគឺកម្ដៅកាន់តែខ្លាំងនេះឯងដែលបានជំរុញឲ្យទម្រង់ជីវិតតូចល្អិតដែលរស់នៅក្នុងផ្ទាំងទឹកកករាប់ពាន់ឆ្នាំមកហើយនោះចាប់ផ្ដើមរីកធំធាត់កាន់តែធំទម្រង់ជីវិតតូចល្អិតដែលភាសាបច្ចេកទេសហៅថាមីក្រូអូហ្គានីសនេះគឺយើងមិនអាចមើលឃើញនឹងភ្នែកទេតែឥឡូវនេះទម្រង់ជីវិតតូចល្អិតទាំងនោះបានបំលែងខ្លួនចេញជាសារ៉ាយតូចតូចទាំងនេះនៅតាមតំបន់ខ្លះសារ៉ាយនេះធ្វើឲ្យទឹកកកមានពណ៌ប្រផេះពណ៌បៃតងពណ៌ខ្មៅឬពណ៌ក្រហមក៏មានដែរអ្នកវិទ្យាសាស្ត្របានសង្កេតឃើញថានៅក្នុងរយៈពេល15ឆ្នាំចុងក្រោយនេះផ្ទាំងទឹកកកមានពណ៌កាន់តែខ្មៅទៅគេកំពុងចោទសួរថាបើផែនដីនៅតែបន្តឡើងកម្ដៅជាពិសេសនៅតាមតំបន់ប៉ូលដែលមានផ្ទាំងទឹកកកច្រើនតើទម្រង់ជីវិតទូទៅទាំងនោះអាចនឹងឡើងពណ៌កាន់តែខ្មៅបន្ថែមទៀតដល់កម្រិតណាឬមួយក៏ក្នុងករណីខ្លះកម្ដៅកាន់តែខ្លាំងវាអាចសម្លាប់ទម្រង់ជីវិតទូទៅទាំងនោះដែរឬទេជាគោលការណ៍កាលណាកាន់តែក្តៅសរីរាង្គមិនថាសារាយឬក៏មីក្រូបទាំងអស់តែងតែវិវត្តពណ៌សម្បល់ទៅកាន់តែខ្មៅដើម្បីទប់ទល់ជាមួយនឹងកម្លាំង ultraviolet នៃកាំរស្មីរបស់ព្រះអាទិត្យត្រង់នេះហើយដែលជាការព្រួយបារម្ភធំរបស់អ្នកវិទ្យាសាស្ត្រព្រោះបើតាមការសន្និដ្ឋានរបស់លោក Stephen Hofer ដែលជាអ្នកស្រាវជ្រាវនៅ Bristol University ដោយយោងលើរូបភាពផ្កាយរណបក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះកម្រាស់ពពកដែលហោះកាត់ពីលើតំបន់ Groenland បានថយចុះដល់ទៅ15%ដូច្នេះមានន័យថា
ដែលនេះអាចជាប្រភពដែលជំរុញឲ្យទម្រង់ជីវិតនានារីខ្សែភីកាន់តែលឿននិងឡើងពណ៌កាន់តែខ្មៅតែយ៉ាងណាអ្នកវិទ្យាសាស្ត្របានទទួលស្គាល់ថាកម្រិតពណ៌កម្មៅរបស់ទឹកកកមិនមែនមកពីសារាយតូចៗល្អិតទាំងនោះទាំងស្រុងទេពណ៌ខ្មៅទាំងនោះក៏មានប្រភពមកពីផ្សែងល្អងធូលីដែលហោះកាត់តាមខ្យល់ធូលីទាំងនោះគឺការចេញពីភ្លើងឆេះប្រេងនៅកាណាដាព្រមទាំងផ្សែងដែលហោះចេញពីរោងចក្រនៅចិននិងនៅអាមេរិកជាដើមការកើនឡើងនៅក
ពលរដ្ឋក្នុងភូមិផែនដីក៏ដូចជាជីវិតមនុស្សសត្វទាំងអស់បាទសព្វានការកាលានៅកម្ដៅផែនដីការរលីតកកការកាលានៅកម្ពុជាទឹកសមុទ្របំរែបំរួលអាកាសធាតុបាតុភូតធម្មជាតិទាំងអស់នេះគឺវាជាប់ពាក់ព័ន្ធគ្នាជាបណ្ដាញហើយជាឥទ្ធិពលឲ្យគ្នាទៅវិញទៅមកមនុស្សលោកសត្វនិងជីវៈចម្រុះដែលរស់រំពឹងនឹងបរិយាកាសរួមនេះភពផែនដីនេះ គឺជាអ្នករងគ្រោះមុនគេវាគឺជាបញ្ហារួមមិនមែនមានន័យថារលីតកកនៅតំបន់ក្រូវែនឡង់ប៉ះពាល់តែប្រជាជនឬសត្វដែលនៅតំបន់នោះទេសព្វ័នក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះនៅតំបន់ក្រូវែនឡង់ទឹកកករលីក្នុងមួយឆ្នាំច្រើនជាងទឹកកកដែលធ្លាក់កម្រាស់ទឹកកកនៅទីនោះមានប្រមាណជា3គីឡូម៉ែត្រដូច្នេះបើរលីច្រើនជាងទឹកកកដែលធ្លាក់មានន័យថាកម្រាស់ទឹកកកនឹងថយចុះកាន់តែខ្លាំងក្នុងមួយឆ្នាំមួយឆ្នាំទឹកកកតំបន
ទឹកសមុទ្រអាចនឹងឡើងកម្ពស់ដល់ទៅ7ម៉ែត្រតែវាមិនមែនរលាយអស់ព្រាមទេសព័ន្ធអាចក្នុងរយៈពេលច្រើនសតវត្សទៅមុខទៀតតែបើក្នុងល្បឿនដូចសពថ្ងៃនេះអ្នកវិទ្យាសាស្ត្រប្រួយបារម្ភថានៅរវាងឆ្នាំ2100ទឹកសមុទ្រនឹងឡើងកម្ពស់ប្រហែល1ម៉ែត្រនេះហើយដែលជាគ្រោះថ្នាក់ធំសម្រាប់ប្រទេសកូនកោះតូចៗនិងតំបន់មួយចំនួនដែលកន្លែងខ្លះមានកម្ពស់ស្ថិតនៅក្រោមនីវ៉ូសមុទ្រឧទាហរណ៍ដូចជា
ការប្រែប្រួលនៃចរន្តសមុទ្រព្រមទាំងចំហាយសមុទ្រនេះនឹងធ្វើឲ្យមានភាពកលាប់ចាក់ការជាបាតុភូតធម្មជាតិកាន់តែធ្ងន់ធ្ងរដោយជាភ្លៀងធ្លាក់ខ្លាំងបង្កជាទឹកជំនន់ខ្យល់ព្យុះកាន់តែសាហាវកាន់តែញឹកញាប់ជាដើមហើយតាមការព្យាករណ៍តំបន់ដែលរងគ្រោះបំផុតនោះគឺតំបន់អាស៊ីយើងនេះតែម្ដងដូច្នេះការឡើងកម្ដៅផែនដីការរលាយទឹកកកការបញ្ចេញឧស្ម័នកាបូនិកទៅក្នុងបរិយាកាសទាំងអស់នេះគឺជាបញ្ហារួមដែលគ្រប
Bot Yoga. មហូបអាហារមករោងចក្រថាប៉ាត់មែនតែរសជាតិវិញមិនចាញ់មហូបលើទីផ្សារទេនេះគឺជាការអះអាងរបស់អ្នកលក់នៅទីនោះហើយចំពោះតម្លៃវិញគេធ្វើតម្រូវកម្មករកម្មការនីរោងចក្រពលគឺបាយ 1 ពេលត្រឹមតែ 1500 រៀលប៉ុណ្ណោះនេះគឺជាបទយកការរបស់អេងគឹមហុងដែលជាការចាប់ផ្សាយឡើងវិញ នៅម៉ោងប្រមាណជា11ព្រឹកនៅមុខរោងចក្រមួយកន្លែងនៅជារាជធានីភ្នំពេញមានសភាពអ៊ូអរយ៉ាងខ្លាំងព្រោះនេះជាម៉ោងសម្រាប់បាយថ្ងៃត្រង់របស់កម្មករកម្មការនីពេលធ្វើដំណើរកាត់ទីនោះយើងមើលឃើញថាការលក់ចំណីអាហារនៅទីនោះគឺដាច់ខ្លាំងណាស់ហើយចំណីអាហារនៅមុខរោងចក្រគឺមានតម្លៃថោកបើធៀបជាមួយនឹងតម្លៃចំណីអាហារនៅលើទីផ្សារទូទៅជួបជាមួយអ្នកលក់ម្នាក់នៅដើមផ្លូវគាត់ធានាថាបាយម្ហូបគាត់ថោកមែនពិតតែរសជាតិវិ
ตอนคลาออดคลาไปชอบตอนนี้ก็ได้ใช่จ้าอ้อปัญญาปัญญาป่ะเอ้ยมวนมกสโลตะแป้งเอาสูตรยงเจ๊ชาให้ชาวเมรีมาเท่ามาปวนมาปวนจะนั่งจะนั่งมาปวนจะนั่งตีงามเอานะ ทำไมเหมือนเมียหงจังแต่ตาเท่าหงเยิ้มสโลเท่าไหร่ในใจนั่งไงมันจะอัดงั้นก็แกอัดโฮปได้งั้นจังอัดฟางเนี่ยเนี่ยก็โฮปแล้วก็ได้แต่หายเรื่องนั้นเดี๋ยวโฮปได้วิชงานไงสโลตะแฟงให้สโล
ตั้งใจจะเลยเนี่ยใส่ช้างอ่ะคุณต้องมาเตะไหลเราเลยตั้งใจจะไปเล่นที่นั่นตีสามตัวบ้านปั้นนั่งห้องจะรอเนาะเนี่ยเลยยังหอบยังคลอยังเมื่อใจสมัยนี้นั่งหมดยังหอบไม่คลอยังไหนนั่งอันนี้แหละคืออะไรอันนี้ไอ้ทำไมเอาเนื้อหอบกาดก้มจะไหลปั้นนั่งให้เอาเนื้อหอบกาดเตี้ย ดังลูกหมายเตี้ยเลยไปเอาเงินมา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 เอาเ
ហើយទឹកមុខរីករាយអ្នកលក់ម្នាក់ទៀតឈ្មោះសុកហៀងគាត់បានអះអាងថាប្រាំឆ្នាំមកហើយដែលគាត់លក់បាយម្ហូបនៅមុខរោងចក្រនេះពេលផ្អាក់បោះសតែងៀតអីហ្នឹងណាកងទាប្រៃអីចឹងទៅហើយបាយសាច់តែពេលចុងខែអញ្ចឹងទៅតាមខែបាក់លុយហើយយើងគួសម ยับยังมันจะบอกยับอาจจะต้องขายนักเรียนเซอร์มินลอยอย่างนั้นนะมีใจเห็นช้างได้หลังจากยืนดูอัศจรรย์เจนฉะนั้นฉะนั้นตีนั่งไอ้บุญยงโยบลายมันโอนโอนตัดกระโหลกลายกระโหลกฉะนั้นฉะนั้นตีจ๊ะยัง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 ย
ปลายนั่งยังไอ้ออนเตะคนยังหอบยืงก็หอบนั่งนั่งเก๊ก็หอบนั่งนั่งพวกอะไรนะครับฉะนั้นเมื่อกระตือบ้านแผ่เมินหมวยเมินจ้าน้องไงตะบดยืงอัดหายอัดมีไอ้หอบโกนยันมองไอ้มองจังนะไหนนั่งยันหินมาช่วยในยายบ้านใต้สมมันปรับชมัวสเตรมเนี่ยตีดกำปองอังกุยดาวไซส์สำหรับอังกบานเทียนเนียปีกนเพียบในจุ่มในได้กอดกำปองแต่อังลุนิได้เนื้อลูกเรืองอังใส่โกอังสลับมอนฟอกโจนประคัดลูกยู่ไว้กังปีปอนบ่อยลูกไปจะบอกแต่ละองค์ชาข้ามน้ำมันจะกลับมาป้อนน้อหวยหรือนึตามโรงจังกรรมกรเธอเฮียนหกไทรเด้แต่ถ้าตำแหน่งยังยมาหล่อดีขี้ทันทายังดาวนึโรงจักเซ็งยังดาวนึตามดูตามกราวเซ็งจังนะไปทานแหน่ตำหน้าไอ้จังนะตำแหน่งก็ต้องมายังลู่ผู้ชายเลยยิ้มทาเวียบานติ้งตัวนี่อ่อนทันทายังเวียบานเนี่ยขันกราวเต้ยังมายังตุกอ่ะยังลู่ตอนนี้ขันทาบ้านพันละมาหกมาหกไหมนิ่งเว้ยเหลือกรรมก็เพียบิทาประคายลางไหมใจใจลางนะจนในจนนกไว้ลางกึศกึศตื้อหึงหาประคายลางนั่งนี่นั่งโตจากเพียกึศตื้อตาประคายลางใจลางจนในจนนกไอ้ดึงหกหาไอ้จังนั่นนะจะลางต้องทำตัวน้ำมันเช่าอยู่มันเคยถึงไหนมาชอนแล้วไอ้ตัวดึงลูกกระตามหาแบบเพียบใจก็ถูกคนอย่าไปเมื่อนั่งงอนจ้าไม่ติดบ้านไอ้เฉินแต่มันดังทายยังรอไอ้ติดบ้านในมองล้างสิโยนเล่นเล่นตาตั้งใจอยู่ในบ่ลูกยาพุกก็จะไหลเชื่อไม่บ้านได้ล้างใจไอ้บ้านสำหรับยังโยมูยังจำกาเวียแต่ไหลเวียหมับชุ่มบ่ยังโยมอ้อมอ้อมดึงดึงเล่นเล่นติดตาติดตาได้บ้างจ้าโยมาหล่ออ้อมรู้ไอ้ยังยำหนังได้ไอ้ยมว่าเมียหลักได้ไอ้คราวคือเครื่องไงนะเมื่อเมื่อวันนี้เหมือนแหลกก็อัดเมียนเลยไอ้ยอดเมียนแต่เครื่องไงเครื่องยังหลักเต้าวีลาไงเครื่องนี่เต้าวีเมียนถือคอมคอมจังนะคอมยังไงทำกับพัดบอลแหลกหลักได้นะลูกบ้านดำไล่ทาวเมนปัดตายจุ่มในกูสามได้สำหรับเนี่ยลูกเพจเจียเมนกาแฟเมนเพจเจียเครื่องกระป๋องนะลูกเพจผักยังอันไอ้เจียตับเมื่อมาผักเราเปิดทั้งไงบ้านใช้เจียดอกเพียนเดียวมาป่วนนั่งตัวห้าหน่อยเปลี่ยนปกวันมั้งปกติจะใส่ก่อนจ้าหนังไงหัดตะเกียบเตือหมอนไปเยี่ยมอัดเถอะตรงนี้ดักเถอะป่วนนี่จะใจมาจะใจมาช่างไม่ช่างจังนะโอ้ทำไมจะหนิงหนาเนี่ยจะหนิงติดนั่งรออีเกนักเซงกิลุ่นจังแต่ไปเยี่ยมอัดลุกเกออัดเซงเยอะเกอทิ้งอัดเซง
tại của chúng ta có ý cái tầm mà thăm một con đấy. Dạ, quý chúng ta mấy? Buồn phải mến. Thì sao dân viên chỉ đánh hoa ngài chứ nè. Sao chỉ đánh mán là bao lúc sai chia dân lộn quan phép chỉ đánh chờ anh ta. Đập mờ đi chứ nè. Vô hùng chạm bắt lại tới các nè, ạc miền lưới tính nè. Mà sẽ bạc lưới cho miền lưới đó, ạc bạc lưới nè, miền sao miền lưới tính. Lụng một quần quần chẳng thế. Tí, tí bồ. Thôi, còn chạm tịch. Tân tâm nâng nít ca mà có bạn ăn tha mà hộp rư chùm này chùm nọc xanh tiết đái phụ kê bồ rịp hộp rõ thằng ngày ní rư chít nâng ảnh ảnh máy cứ ai tự tôi dọc bàn. Nơi xịt xa phạch, nơi không xa phạch đang một hộ chạy ưu thảo. Trên màu bê bái bây phoan trả tam dân trài đà. Bơ ta hộp bái tăng phoan thẻ. Tân mà hộp tăng bái trả. Đôi hộp chùm này tiết một phoan thẻ mấy tự. ហើយហានបានតែគ្មានមន្តីទេជុំការទៅថៃម៉ៅរហូតដល់បានពីរយជាងដែរដល់វិសុបារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួយចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង8:00យប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង7:00ព្